បងប្អូនណាខ្លះគាត់មានបញ្ហាដំណេកហើយកន្លងមកបងប្អូនបានដឹងរួចមកហើយថាខ្ញុំធ្លាប់បាន review តាក់ទងជាមួយនឹងពូកសុខភាពដូចជា brand របស់ King Koil ហើយកន្លងមកហ្នឹងមានដូចជា Time Legacy, Luxury Comfort ហើយនិង Zenergy Premium ឥឡូវនេះគឺមាន model ថ្មីសម្រាប់ណែនាំអ្នកទាំងអស់គ្នាឲ្យមកស្គាល់ទាំងអស់គ្នាបាទនេះគឺជា brand របស់ King Koil ដែរដែលមានឈ្មោះថា Internal Support បាទ Internal Support គឺវាមានកម្រាស់ទៅដល់30 cm វាស្មើនឹង3ទឹកហើយមួយទៀតវាមាន Pseudo Topper នេះគឺវាអាចទ្រទ្រង់តាមកលៈរាងកាយរបស់យើងនៅពូកនេះគឺយើងធ្វើចេញពីរស័រខ្ចប់ដាច់ចេញពីគ្នានៅពេលដែលយើងគេងយើងងើបទៅបន្ទប់ទឹកងើបចុះងើបឡើងក៏អត់មានផលរំខានឬក៏រំកើទៅមនុស្សម្នាក់ទៀតដែលគាត់គេងក្បែរយើងដែរហើយមួយទៀតបងប្អូនដែលគាត់ទិញជូនមនុស្សជាទីស្រឡាញ់ក៏ដូចជាប៉ាម៉ាក់ដែលគាត់ចាស់ចាស់ហ្នឹងគឺវ័យហ្នឹងគឺត្រូវគាត់ខ្លាំងមែនតែនព្រោះដូចបានជម្រាបខាងលើថា King Koil គឺជាអ្នកឯកទេសព្យាបាលថែទាំឆ្អឹងខ្នងរបស់យើងខ្ញុំសូមបញ្ជាក់បងប្អូនជាពិសេសថា Internal Support នេះគឺជាពូក Anniversary Limited Edition ហើយ Internal Support នេះបង្កើតឡើងជាមួយនឹង technology សម័យថ្មីដែលយើងមានបទពិសោធន៍រយៈពេល100ឆ្នាំជាងហើយអញ្ចឹងបងប្អូនជ្រើសរើស King Koil គឺពិតជាមិនខកបំណងទេហើយអាចមកជ្រើសរើសអាចមកមើលផ្ទាល់នៅសាខារបស់ showroom OS Resident អរគុណច្រើន bye bye. RA Resident អ្នកផ្ដល់លំនៅស្រាយដំណេកស្រួលគេងគេងស្រួល។